ចាស់លោកពោថាអណ្ដាតជាបងអួចិត្តតែបងអួចម្ដាយខ្ញុំ ដូចជាមានដៃស្រួចសំដីមើលដៃខ្មាត់មុតជាងស្លាបបាកាសំដីមួយម៉ាត់មុតជាងស្លាបបាកាសរសេរវាសនាឲ្យខ្ញុំជាប់ក្នុងផ្ទះតូចនេះ អណ្ដាតម្ដាយក្មេកបាញ់ចេញជាភ្លេងបន្តប្តីប្រពន្ធផ្អែមល្ហែមក៏คล้ายជាជូរចត់មួយថ្ងៃបីពេលស្ដាប់សំដីគាត់អប់រំដូចរៀនក្នុងសាលាដែលគ្មានថ្ងៃបញ្ចប់គ្មានថ្ងៃបញ្ចប់ ពេលអង្គុយរួមតូតបាយមួយចានស្រាក់គាត់សម្លឹងមុខខ្ញុំរកកំហុសគ្រប់យ៉ាងថាខ្ញុំខ្ជិលជើកំហុងគ្រប់វងថាខ្ញុំខ្ជិលអូច្រមិនចេះរកស៊ីតែគាត់ភ្លេចថាខ្ញុំជាអ្នកបង់ថ្លៃទឹកភ្លើង ចង់រត់ទៅឲ្យឆ្ងាយផុតពីសំឡេងនេះតែជាប់ដោយក្តីស្រឡាញ់ចំពោះកូនស្រីគាត់បានដានម្ដាយក្មេកជាដាវដាវនេះចាក់ចំកណ្ដាលចិត្តចាក់ចំកណ្ដាលចិត្តអណ្ដាតម្ដាយក្មេកបាញ់ចេញជាភ្លេងបន្តប្តីប្រពន្ធផ្អែមល្ហែមក៏คล้ายជាជូរចត់មួយថ្ងៃបីពេលស្ដាប់សំដី